ប្រធានអង្គការ Amnesty ប្រចាំអ៊ុយក្រែនសូមលាឈប់ពីតំណែង នាយិកាអង្គការសិទ្ធិមនុស្ស Amnesty ប្រចាំប្រទេសអ៊ុយក្រែន អ្នកស្រី Oksana Pokalchuk សូមលាឈប់ពីតំណែង ក្រោយពីអង្គការចេញរបាយការណ៍ដ៏ចម្រុងចម្រាសមួយរិះគន់យុទ្ធសាស្ត្រប្រយុទ្ធរបស់យោធាអ៊ុយក្រែន យ៉ាងទៀតគឺតាមរយៈការបោះទីតាំងនៅតាមសាលារៀននិងក្នុងមន្ទីរពេទ្យនេះបើតាមអង្គការសិទ្ធិមនុស្សអេមនីស្ទីអ៊ីនធឺណាសិនណលដែលបានបញ្ជាក់នៅក្នុងរបាយការណ៍ស៊ើបអង្កេតមួយផ្សព្វផ្សាយជាសាធារណៈនៅថ្ងៃព្រហស្បតិ៍ក្នុងសំណេរប្រកាសសូមលាឈប់ពីតំណែងរបស់អ្នកស្រីអុកសាណាផលកាឈប់នាយិកាអង្គការសិទ្ធិមនុស្សអេមនីស្ទីប្រចាំប្រទេសអ៊ុយក្រែនបានរៀបរាប់ពីការខ្វែងគំនិតជាមួយថ្នាក់ដឹកនាំអង្គការនៅក
ដែលត្រូវគេឆ្លៀនពៀនទេយើងមិនយល់ច្បាស់ទេថាអ្វីជាការលំបាករបស់កងទ័ពអ្នកការពារទឹកដី នាយកការអង្គការសិទ្ធិមនុស្សអេមនីស្ទីប្រចាំប្រទេសអ៊ុយក្រែនរូបនេះយល់ឃើញដូចគ្នានឹងអាជ្ញាធរអ៊ុយក្រែនដែរថារបាយការណ៍ចេញផ្សាយពីក្រុងឡុងគឺបំរើប្រយោជន៍ឲ្យការឃោសនារបស់កងទ័ពរុស្ស៊ីជាការពិតអាយកិរដ្ឋទូតរុស្ស៊ីប្រចាំនៅសហរដ្ឋអាមេរិកបានយករបាយការណ៍របស់អង្គការអេមនីស្ទីដើម្បីជាឈ្នន់សម្រាប់ព្រះគុណយោធាអ៊ុយក្រែនពិតមែនចំណែកឯអ្នកស្រីអេកនីខាលាម៉ាតអគ្គលេខាធិការអង្គការសិទ្ធិមន
Pokalchuk. នាយកការអង្គការសិទ្ធិមនុស្សអេមនីស្ទីប្រចាំប្រទេសអ៊ុយក្រែនដែលបានប្រឹងធ្វើការ7-8ឆ្នាំមកនេះទោះបីជាយ៉ាងណាក៏ដោយចុះអគ្គលេខាធិការរូបនេះបានអះអាងការពីរបាយការណ៍ខ្លួនដែលថ្លែងធានាពីអព្យាក្រឹតនិងភាពឯករាជ្យរបស់អង្គការក្នុងការសរសេររបាយការណ៍បង្ហាញពីការពិតសូមរំលឹកថាអង្គការអេមនីស្ទីបានចុះស៊ើបអង្កេតនិងសរសេររបាយការណ៍ចំនួន4ខែពីរបៀបបែបផែនធ្វើសង្គ្រាមរបស់កងទ័ពអ៊ុយក្រែនដោយបញ្ជាក់ភស្តុតាងថា កងទ័ពអ៊ុយក្រែនបានបើកការវាយប្រយុទ្ធចេញពីតំបន់ដែលមានមនុស្សរស់នៅច្រើនហើយដាក់តាំងមូលដ្ឋានយោធានៅកន្លែងរស់នៅរបស់ជនស៊ីវិលអគ្គលេខាអង្គការអេមនីស្ទីសង្កត់ធ្ងន់ថាតាក់ទិចប្រយុទ្ធរបស់កងទ័ពអ៊ុយក្រែននេះគឺធ្វើឲ្យពលរដ្ឋស៊ីវិលរងគ្រោះអង្គការដដានេះអះអាងថាទាហានអ៊ុយក្រែនពុំបានជម្លៀសប្រជាជនសិនទេមុននឹងបោះទីតាំងមិនតែប៉ុណ្ណោះពួកគេបានរៀបចំជំរំយោធានៅក្នុងបណ្ដាសាលារៀននិងមន្
តិមនុស្សCause I got something to prove. I gotta take what I hate and finally make a move. I think of you and all the shit you don't do.